ធានបទទី1សុភាសិតមួយពោលថាកាប់បំពង់រងចាំទឹកភ្លៀងចូលពន្យល់ឲ្យបានបកបាយតាមន័យឋានរូបឬន័យចំកាប់បំពង់គឺជាសកម្មភាពដែលយកឧបករណ៍ដូចជាកាំបិតពូថៅទៅកាប់ដើមឫស្សីចំណែកឯរងចាំមានន័យថាទន្ទឹងផ្លូវនរណាម្នាក់ដោយបុគ្គលនោះឬអ្វីមួយមិនទាន់បង្ហាញមុខទៅមាននៅឡើយហើយទឹកភ្លៀងគឺជាបាតុភូតធម្មជាតិដែលកើតឡើងដោយសារកំណកទឹកនៅក្នុងលំហប៉ះនឹងធាតុត្រជាក់ក៏คล้ายទៅជាទឹកភ្លៀងតាមរយៈន័យចំគឺសម្ដៅទៅលើការយកបំពង់ចាំត្រង់ទឹកភ្លៀងក្រៃលោមានភ្លៀងនៃអត្ថបដិរូបនៃធៀបកាប់បំពង់សម្ដៅទៅលើសកម្មភាពមួយដែលមិនច្បាស់លាស់មិនដឹងគោលដៅហើយធ្វើទៅតាមប្រេងវាសនាគ្មានជំនឿលើខ្លួនឯងចំណែកឯរងចាំទឹកភ្លៀងគឺនៅស្ងៀមមិនធ្វើវិធីទេចាំឲ្យលៀបចូលមកដល់ខ្លួនដូចនេះសុភាសិតទាំងមូលមានន័យថាបុគ្គលទាំងឡាយណាដែលធ្វើសកម្មភាពដោយគ្មានគោលដៅផែនការឬគ្មានចក្ខុវិស័យនោះមិនអាចទទួលបានផលដែលគ្រោងទុកនោះឡើយទោះតែមានការប្រឹងប្រែងរកវិធីសាស្ត្រណាដែលពេលឆ្លាតមិនមែនចាំឲ្យតែគេផ្ដល់គ្រប់ពេលនោះឡើយបើសុំមើលការធ្វើសេចក្តីថ្លៃថ្នូរដូចក្នុងក្រមជាការពិតណាស់ការសង្ឃឹមទៅលើអ្នកដទៃច្រើនពេកឲ្យរួចចាំតែគេពេកប្រកាសជាមិនទទួលបានលទ្ធផលល្អឡើយហើយជីវិតនឹងជួបតែរឿងស៊យនិយាយរួមគឺបរាជ័យតែម្ដងដែលហេតុថាមិនគួរជាទីទុកចិត្តណាក្រៅពីខ្លួនយើងឡើយដល់មើលឃើញទង្វើបែបនេះហើយទើបបុរាណលោកហៅពពួកមនុស្សទាំងនោះថាកាប់បំពង់រងចាំទឹកភ្លៀងតើសុភាសិននេះចង់និយាយអំពីអ្វីដើម្បីជាស្ពានចម្លងទៅដល់ការបកស្រាយឲ្យកាន់តែបោះក្បាយនោះជាបឋមគួរក៏បីស្វែងយល់នៅពីកលឹះមួយចំនួនជាមុនសិនដូចជាបំពង់រងចាំនិងទឹកភ្លៀងជាដើមពាក្យថាបំពង់គឺច្រើនតែធ្វើឡើងពីបំពង់ឫស្សីហើយអាចស្ទុកទឹកបានល្មមនឹងផឹកបានចំណែកឯរងចាំសង្កត់ទៅលើសកម្មភាពទន្ទឹងចាំអ្វីមួយដោយមិនដឹងថាគេមកឬមិនមករីឯទឹកភ្លៀងបានន័យថាជាអង្គធារាវដែលធ្លាក់ពីលើលំហមកតាមរយៈសុភាសិតខាងលើគេអាចបញ្យោតាមន័យត្រង់បានថាកាលណាយកបំពង់ទៅត្រង់ទឹកភ្លៀងប្រកាសជាពិបាកមិនខានព្រោះពេលខ្លះមិនប្រកាសថាភ្លៀងឡើយនោះនាំឲ្យខាត់បងកម្លាំងពលកម្មកម្លាំងចាក់កម្លាំងកាយកម្លាំងចិត្តនិងពេលវេលាជាក់ជាមិនខានចំណែកឯន័យធៀបវិញចង់បង្ហាញថាក្នុងនាមជាមនុស្សមិនគួរប្តេជ្ញាប្រដៅទៅតាមព្រំលិខិតនោះឡើយគួរចេះពិចារណាឲ្យបានល្អិតល្អន់សិនមុននឹងធ្វើអ្វីមួយទើបអាចទទួលបានផលសម្រេចជាការប៉ុណ្ណោះមនុស្សខ្លះពោពេញទៅដោយភាពងងខ្លៅខ្វះសេចក្តីព្យាយាមតែគិតថានឹងមិនចាំបាច់ទៅណាទេរងចាំតែគេផ្ដល់ឲ្យទៅប្រកាសជារស់ជាក់ជាមិនខានចំណែកខ្លះទៀតត្រូវចាញ់បង្គេដែលគិតថាអ្វីដែលគេនិយាយនោះគឺជាការពិតក៏ជឿស្លងទីពតក៏ត្រូវខាត់បង្អស់រលីងជាក់ស្ដែងដូចជាករណីបោកប្រាស់តាមទូរស័ព្ទជាដើមមិនដែលធ្វើស្អីផងសុកសុកស្រុកតែមានភ្នាក់ងារទូរស័ព្ទមិនស្គាល់អត្តសញ្ញាណម្នាក់មកប្រាប់ថាត្រូវរង្វាន់ធំ $10,000ដោយភាពងងខ្លៅជន់នោះក៏ជឿតាមហើយចុងក្រោយក៏ត្រូវខាត់បង់ហេតុនេះវាមិនមែនជាសំណាងឡើយតែជាបញ្ហាទៅវិញមួយវិញទៀតគេអាចនិយាយម្យ៉ាងទៀតថាមនុស្សដែលមិនសូវខិតខំនឹងការងារច្រើនធ្វើប្រហែសហើយរងចាំឲ្យតែគេជួយគ្រប់ពេលវេលាប៉ុន្តែគ្មាននរណាចាំជួយយើងគ្រប់កាលៈទេសៈនោះទេផ្ទុយទៅវិញបុគ្គលគ្រប់រូបគួររំលែកអវិជ្ជាចោលហើយចាប់យកចំណេះវិជ្ជាវិញទៅប្រសើរហើយពឹងលើសមត្ថភាពខ្លួនឯងឲ្យបានច្រើនតួយ៉ាងនៅក្នុងរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់សំមានសក្តីព្យាយាមយ៉ាងខ្លាំងទម្រាំអាចរកលុយសម្រាប់បំពេញសក្តីសេខ្លៀនប្រចាំថ្ងៃបានរកល្ងាចខ្វះព្រឹករកព្រឹកខ្វះល្ងាចនេះខំផងនៅតែមិនសល់ចុះទម្រាំតែខ្ជិលទៀតមិនដឹងថាស្លាប់ប្រមាណដងនោះឡើយបន្ថែមពីនេះតាមរយៈរឿងទុំទៀវព្រះបាទរាមាជើងព្រៃបានរើសស្នំប៉ះចំនាងទៀវតែដោយសក្តីក្លាហាននិងការពុះពៀររបស់ទុំហ៊ានប្រថុយនឹងគ្រោះថ្នាក់ទើបព្រះអង្គព្រមរៀបមង្គលការឲ្យអ្នកទាំងពីរតាមប្រពៃណីមួយវិញទៀតនៅក្នុងរឿងរាមកេរ្តិ៍នៅពេលដែលក្រុងរាពណ៍ចាប់មានសេដាយកទៅក្រុងលង្កាបាត់ព្រះរាមមិននៅមិនសុខឡើយព្រោះខិតខំកេណ្ឌទ័ពយ៉ាងច្រើនដើម្បីទៅដណ្ដើមយកមហេសីមកវិញសេចក្តីតស៊ូនេះក៏ធ្វើឲ្យព្រះអង្គអាចសម្រេចបំណងប្រាថ្នាបានក្រៅពីនេះនៅក្នុងរឿងកលាបៃលិនរបស់លោកយុគថែមក៏បានបញ្ជាក់ឲ្យឃើញថាចៅចិត្តពេជ្របិតតែក្រីក្រតែរូបគេមិនដែលបណ្ដាច់បណ្ដោយខ្លួនឲ្យទៅតាមស្ថានភាពរបស់ខ្លួនឡើយប៉ុន្តែគេមានសក្តីភ្នាក់រលឹកជានិច្ចទីបំផុតក៏អាចទទួលបានផ្លែផ្កាគូជាទីគាប់ចិត្តស្រុបស្ដីមកបុគ្គលទាំងឡាយណាដែលមិនក្រោកឈរមិនតស៊ូពិចារណាស្វែងរកមធ្យោបាយសម្រាប់ជីវិតនោះទេជននោះនឹងជួបតែរឿងអាក្រក់ងាយនឹងរងគ្រោះឬអាចមានបញ្ហាដល់ខ្លួនឯងនិងគ្រួសារទៀតផងផ្ទុយទៅវិញបើជននោះចេះដឹងអ្វីៗដែលនៅជុំវិញខ្លួននោះគេនឹងអាចស្វែងយល់
ឬស្វែងរកនៅសុភមង្គលក្នុងជីវិតបានយោងតាមការបកស្រាយខាងលើគេអាចវាតម្លៃបានយ៉ាងដូចនេះថាសុភាសិតខាងលើបានអប់រំឲ្យមនុស្សគ្រប់រូបចូលដឹងអំពីតម្លៃនៃសេចក្តីព្យាយាមនិងចំណេះវិជ្ជាហើយបញ្ញាស្មារតីឲ្យចេះពិចារណាកុំលងក្នុងឧបាយរបស់នរណាម្នាក់បើសោះក្នុងនាមជាកូនខ្មែរគួរក៏បីមានសេចក្តីភ្ញាក់រលឹកជាចម្បងដើម្បីរុញច្រានខ្លួននិងជាតិឆ្ពោះទៅកាន់ត្រង់នៃសេចក្តីរីកចម្រើន។